សុំទៅដឹងណាកាត់ម៉ៅនេះមសួរអាសិងអាសិងអ្នកចាក់ចោលហ៎អីកាលីមើលកាត់ម៉ៅមើលកាត់ម៉ៅមើលចាងៅងៅមើលចែកនេះដោះកូនចែកនេះដោះម្នាក់មួយងៅងៅកូនងៅងៅចាក់ចុកឆ្នែកនឹងកណ្ដាបើជាងតិច